លោកភัยវណ្ណបានលើកឡើងបែបនេះក្រោយពីកត់មួយម៉ូតដូចវិឡានៅខេត្តកំពង់ចាមរងការិយគុនយ៉ាងចាស់ដៃពីសំណាក់មហាជនវត្តកេរីសាលវ័នហៅវត្តថ្មីឃុំប្រទៀនស្រុកកំពង់ស៊ីមខេត្តកំពង់ចាមគំងរងការិយគុនយ៉ាងចាស់ដៃពីអ្នកប្រាស្រ័យម្ដងសង្គមក្រោយពីសាំងសងស្រុកឌៀងតំណឹងម៉ូតវិឡាអ្នកលីម្ដងសង្គមមួយចំនួនសំដែងកម្មមិនពេញចិត្តដោយអ្នកខ្លះបានលើកហេតុផលថាវត្តអារាមគឺជាឃ្លាំង ຕົກនៅវប្បធម៌ជាក្លៀងរក្សាប្រពៃណីអតអញ្ញាជាតិខ្មែរសមណាស់តែមានរចនាប័តខ្មែរមិនគូយកទៅធ្វើ mode ដោយផ្ទះវីឡានោះឡើយដែលលាយប្រជាប្រដ្ឋក្លះហាក់សងដែងការងឿងឆ្ងល់ដោយមិនដឹងថាគូហាក់មហាកតឬផ្ទះវីឡានោះទេខណៈរចនាប័តខាងក្រៅមើលទៅហាក់មិនសមជីវ័តទាល់តែសោះ ដែលនេះពពាន់តនឹងរឿងដកគូអាហូចិត្តនេះលោកផៃវណៈបានមោះរូបផ្ទះរបស់ខ្លួនហើយដាក់ផ្លែប្រកាថាហូចិត្តលោកផៃវណៈដែលមានកំណើតជាកូនខ្មែរអាចឆ្លាញ់វប្បធម៌ប្រពៃណីធ្វើផ្ទះ mode អឺរ៉ុបក្បាត់ដូនតាខ្មែរជាពិសេសលោកផៃវណៈអាចឆ្លាញ់វប្បធម៌ប្រពៃណីដូនតាដែលជិះតៃរទេសសេះរទេសគូបែរជាមើលជិះឡានទំនើបទំនើបក្បាត់ដូនតាទៅវិញ គប JECTA ក៏ដែលមានរចនាសម្ព័ន្ធដូចវេលាសម័យថ្មីក្រោមការដឹកនាំរបស់ព្រះគ្រូប៊ុនស្រ៊ុនជាប្រជែងអធិការវត្តគិរីសារវ័នដោយប្រើប្រាស់រយៈពេលសាំងសាំង6ឆ្នាំដែលកសាងកំឡុងពេលឆ្នាំ2018ទើបនៅថ្ងៃទី1ខែមីនាឆ្នាំ2024ធ្វើពិធីឆ្លងនិងសមិទ្ធផលដាក់ឲ្យប្រើប្រាស់ផងដែរមហាជុនរងចាំមើលទាំងអស់គ្នាតើវាសនាក៏ដែលសាំងសាំងខុសរចនាសម្ព័ន្ធនេះមានវាសនាបែបណា